ហើយរឿងមួយទៀតដែលជាជ្រុងដ៏សំខាន់មូលហេតុអ្វីក៏ហ៊ុនសែនជ្រើសរើសយកមីរុកមិនជ្រើសរើសយកប្រព័ន្ធអនុគ្រោះពន្ធ EBA និង GSP ពីព្រោះ EBA និង GSP នាំសេដ្ឋកិច្ចអយជាតិ1200ដុល្លារយ៉ាងតិចក្នុងមួយឆ្នាំគុណនឹង10ឆ្នាំដូច្នេះច្រើនពន្ធលានដុល្លារណាស់ត្រង់ចំណុចនេះហេតុអ្វីក៏ទំហំសេដ្ឋកិច្ចជាមួយចិនមិនបាន2%នៃសេដ្ឋកិច្ចពីអឺរ៉ុបនិងអាមេរិកផងក៏ហ៊ុនសែនប្រឹងទាំងការពៀមីរុកហើយហ៊ុនសែនបានលើកបន្ថែមថាចិនមានប្រជាពលរដ្ឋដល់ទៅ1400លាននាក់តើនេះជាបំណងរបស់ហ៊ុនសែនចង់ជួយសង្គ្រោះចិនលីសចិនចេញពីប្រទេសរបស់ខ្លួនមករស់នៅទឹកដីខ្មែរឬក៏សេដ្ឋកិច្ចធំជាងសូមជួយលោកមួយស្រាប់កណ្ណាសូមក្រៅថ្លៃបង្គំប្រជាជនតើតើតានឹងរឿងដែលលោកហ៊ុនសែនកំពុងតែធ្វើសកម្មភាពឬក៏យើងហៅថាជាចរិតដែលលោកហ៊ុនសែនតែងតែមានទស្សនៈផ្ទុយជាមួយនឹងអន្តរជាតិជាពិសេសគឺនៅក្នុងពិភពលោកថ្ងៃនេះនៅគ្រប់ប្រទេសនីមួយៗគឺគេបានយកចិត្តទុកដាក់អំពីបញ្ហា virus coronavirus នឹងខ្លាំងមែនទែនដោយមានបណ្ដាញទូរទស្សន៍គ្រប់ប្រទេសគឺគេបានកំពុងតែពង្រឹងនិងពន្យល់អំពីខ្លឹមសារហើយនឹងហានិភ័យដែលវាអាចកើតឡើងក្នុងការរីករាលដាលនៃមេរោគដល់គ្រោះថ្នាក់មួយនេះសម្រាប់តែជនជាតិឬក៏មនុស្សទូទៅនៅក្នុងពិភពលោកដែលឡាយលោកហ៊ុនសែនហាក់ដូចជាមើលរឿងដែលធំធេងដែលសូម្បីតែអង្គការសុខភាពអន្តរជាតិហ្នឹងក៏គេបានចេញសេចក្តីថ្លែងការណ៍ដែលគេប្រកាសជាសកលហើយថាវាជាមហន្តរាយមនុស្សជាតិតទៅទៅនឹងជំងឺ virus corona នេះហើយប្រទេសនីមួយៗគេបានមានវិធានការក្នុងការទប់ស្កាត់ថាធ្វើយ៉ាងណាដើម្បីកុំឲ្យវាមានការរីករាលដាលបន្តទៅទៀតប្រសិនបើគេអាចទប់បានអញ្ចឹងការទប់ទាំងវិធីខាងក្នុងរបស់ប្រទេសគេតាមការផ្សព្វផ្សាយព័ត៌មាននិងវិធីក្នុងការថែរក្សាឬក៏បើក្នុងករណីមិនចាំបាច់គេមិនឲ្យវិជ្ជាប្រវត្តិគេនឹងចូលទៅទីសាធារណៈឬក៏កន្លែងដែលមានមហាជនច្រើននៅទីដើមហ្នឹងដើម្បីការពារការរីករាលដាលនៃមេរោគហ្នឹងដែលឡាយលោកហ៊ុនសែនអ្វីដែលយើងគន់តែទៀមទាសូមឲ្យលោកហ៊ុនសែនកុំបញ្ចូលអ្នកដែលធ្វើដំណើរត្រង់ពីប្រទេសចិនវូហានហ្នឹងមកដល់កម្ពុជាយើងលោកហ៊ុនសែនធ្វើមិនបានហើយយើងក៏មិនដឹងច្បាស់ថាតើកំណើនឬក៏ពីសេដ្ឋកិច្ចកំណើនសេដ្ឋកិច្ចដែលបានមកពីតំបន់វូហានហ្នឹងមានទំហំប៉ុណ្ណាដែលវាប៉ះពាល់ដល់ផលប្រយោជន៍សេដ្ឋកិច្ចជាតិខ្មែរហ្នឹងយើងមិនអាចគណនាបានហើយដែលលោកហ៊ុនសែនកំពុងតែចេញមកនេះវាហាក់ដូចជាកំណើនឬក៏ភាគចំណេញនៃសេដ្ឋកិច្ចដែលបានមកពីក្រុងវូហានហ្នឹងគឺវាធំធេងលើអ្វីដែលជាការប្រួយបារម្ភរបស់អាយុជីវិតរបស់ប្រជាពលរដ្ឋយើងអញ្ចឹងបើយើងមើលទៅជារួមគឺលោកហ៊ុនសែនគាត់អាចដែរបានខ្វាយខ្វល់អំពីអាយុជីវិតរបស់បងប្អូនប្រជាពលរដ្ឋទេទោះបីជាសម័យទៅក្នុងសន្តិសុខកសាថ្ងៃនេះទោះបីជាប្រសិនបានមានបងប្អូនជាអ្នកសារព័ត៌មានមានបំណងចង់ការពារសុខភាពសុខភាពរបស់ខ្លួនឯងក៏វាត្រូវលោកហ៊ុនសែនប្រមាណហើយនឹងគម្រាមជាលក្ខណៈមើលងាយមើលថោកទៅវិញធ្វើឲ្យលោកហ៊ុនសែននេះហាក់ដូចជាមិនបានឲ្យតម្លៃអាយុជីវិតរបស់បងប្អូនប្រជាពលរដ្ឋយើងដែលកំពុងតែប្រួយបារម្ភអំពី
សុវត្ថិភាពរបស់ពួកគាត់និងយើងមើលឃើញថាបើប្រៀបធៀបទៅអ្វីដែលព្រះអង្គចង់ដឹងថាតើផលចំណេញពីការធ្វើពាណិជ្ជកម្មរវាងក្រុងវូហានជាមួយនឹងកម្ពុជាវាមានកម្រិតប៉ុណ្ណាដែលធ្វើឲ្យប៉ះពាល់ដល់ទៅសេដ្ឋកិច្ចជាតិហ្នឹងខ្ញុំកណាមើលមិនឃើញថាវាមានកម្រិតធំនឹងទេក៏ប៉ុន្តែអ្វីដែលយើងមើលឃើញច្បាស់គឺលោកហ៊ុនសែនមានចេតនានយោបាយដើម្បីបំរើនឹងក្រុមការពារសម្ព័ន្ធភាពចិនប្រសើរជាអរិយជាងការចង់ការពារផលប្រយោជន៍ជាតិទោះបីជាកម្ពុជាត្រូវខ្លងមេរោគឬក៏ត្រូវគ្រោះថ្នាក់យ៉ាងណាក៏ដោយក៏លោកហ៊ុនសែនអាចបានព្រួយបារម្ភអំពីសុវត្ថិភាពរបស់ប្រជាពលរដ្ឋខ្មែរទេគឺគាត់បារម្ភតែអំពីតំណែងតំណងហើយនឹងមិត្តភាពចិនជាមួយនឹងគាត់តែប៉ុណ្្នឹងទេដោយសារចិនជាអ្នកការពារអំណាចរបស់គាត់ដូចគាត់អរគុណលោកមេត្រាឥឡូវមានជំសំណួរមួយផ្សេងទៀតទាក់ទងនឹងការលើកឡើងរបស់អង្គការសុខភាពពិភពលោកដែលគេថាវាហានិភ័យនឹងមិនអាចធ្វើការវឹកស្ទង់បានហើយវាទំហំធំយើងស្ដាប់ប្រសាសន៍របស់មន្ត្រីអង្គការសុខភាពពិភពលោកបន្តិចសិនមុននឹងយើងធ្វើការពិភាក្សាជុំពួកថ្ងៃនេះរឿងសំខាន់ទាំងពីរសេដ្ឋកិច្ចហើយនឹងមីរូហើយសេដ្ឋកិច្ចនឹងមានរូបនេះបើសិនជារូបនេះចូលធំសេដ្ឋកិច្ចក៏បាត់ច្រកក៏អត់ច្រកនេះការពង្រឹងសេដ្ឋកិច្ចជាតិក៏អត់មានដូច្នេះបានប្រធានបទថ្ងៃនេះញាតិញោមមើលមកដូចច្របូកច្បល់បន្តិចប៉ុន្តែសូមអធិស្ឋានយុយល់ចុះដោយសារប្រធានបទនេះវាទន្ទឹមគ្នាត្រង់ថាហ៊ុនសែនមិនហ៊ានបិទដោយសារសាសេដ្ឋកិច្ចប៉ុន្តែបើពលរដ្ឋខ្មែរងឿបហើយជំងឺមានរូបនឹងឆ្លងចូលមកដល់ប្រទេសខ្មែរច្រើនរឹតត្រូវចំណាយលុយយ៉ាងច្រើនដោយរដ្ឋសន្យាថាអ្នកដែលឆ្លងមានរូបកូវីដ-19នេះរឹតព្យាបាលអត់យកលុយតើរដ្ឋត្រូវចំណាយលុយទំហំប៉ុណ្ណាដើម្បីព្យាបាលដល់អ្នកឆ្លងរូបហ្នឹងច្រកសេដ្ឋកិច្ចក៏ត្រូវបានបិទអាចចំណាយក៏ត្រូវបានចំណាយដូច្នេះធំមែនទែនតែណាលោកគុណរឿងហ្នឹងឥឡូវយើងនិយាយគ្នាកន្លែងនេះសិនរឿងថាសេដ្ឋកិច្ចរឿងលុយនិងរឿងសុខភាពប្រសិនបើយើងមើលអំពីតតិភាពយើងមើលអំពីអ្វីដែលកើតឡើងជាក់ស្ដែងប្រសិនបើសង្គមជាតិមួយប្រទេសជាតិមួយមានការរីករាលដាលពេញចាំងផ្ទៃប្រទេសដែលយើងហួសពីសមត្ថភាពក្នុងការគ្រប់គ្រងបានថាតើសេដ្ឋកិច្ចនឹងមកចិញ្ចឹមអ្នកណានៅពេលនោះគឺអ្វីគ្រប់យ៉ាងវានឹងជាប់គាំងហើយការបារម្ភអំពីសេដ្ឋកិច្ចរបស់លោកហ៊ុនសែនជាភាសាដើម្បីបបប្រាស់មហាជនទេវាគ្មានប្រទេសណាគេបារម្ភអំពីសេដ្ឋកិច្ចដោយមិនខ្លាចស្លាប់អពីព្រោះបើយើងនិយាយអំពីការរីករាលដាលនេះមិនមែនគ្រាន់តែការរីករាលដាលដូចជាជំងឺរបេងឬក៏ជំងឺណាដែលគេអាចព្យាបាលបានអីទេពីព្រោះការរីករាលដាលនេះវាជាមហន្តរាយមនុស្សជាតិមិនមែនងាប់តែជនជាតិខ្មែរដែលឧបមាថាប្រសិនបើប្រទេសយើងត្រីត្រអមមានជំងឺឆ្លងនៅក្នុងកម្ពុជាវាមិនមែនងាប់តែបងប្អូនប្រជាពលរដ្ឋខ្មែរយើងទេអានេះគឺវាជាវិនិស្សកម្មរបស់មនុស្សជាតិនៅទូទាំងពិភពលោកហើយអង្គការនៃសុខភាពអន្តរជាតិនេះគេបាននិយាយហើយគេសុំស្នើដល់រដ្ឋាភិបាលទូទាំងពិភពលោកសុំឲ្យចាត់វិធានការតឹងរ៉ឹងបំផុតក្នុងការទប់ស្កាត់ដល់ការរីករាលដាលនៃមេរោគកូវីដ-19នេះអញ្ចឹងបើលោកហ៊ុនសែននិយាយអំពីការមិនខ្វាយខ្វល់ខ្លាចស្អីខ្លាចខ្លាមិនខ្លាចខ្លាចអាចខ្លាចជាដើមអីណាលោកហ៊ុនសែនថាដូចជាមិនយល់អ្វីដែលគេហៅថាតម្លៃនៃជីវិតមនុស្សពីពិភពលោកគេខ្វាយខ្វល់គេយកចិត្តទុកដាក់អំពីបញ្ហានឹងខ្លាំងណាប៉ុន្តែលោកហ៊ុនសែនបែរទៅជាសាយចំអកហើយនឹងពេកជ្រាយទៅលើការព្រួយបារម្ភរបស់ប្រជាពលរដ្ឋខ្មែរវិញអាហ្នឹងគឺកណាមន្ត្រីអង្គការសុខភាពពិភពលោកនេះបានលើកបញ្ជាក់មកឲ្យថាយើងមិនដឹងទេហើយក៏មិនអាចធ្វើការវឹកស្មានបានទេថាតើទំហំនឹងធំប៉ុណ្ណាបើរូបនេះរីករាលដាលក្នុងប្រទេសដែល weaker health system នឹងចំណុចមួយជ្រុង
ហើយគេត្រូវចូលរួមទាំងអស់គ្នាទប់ស្កាត់លោកមញ្ជរ័ត្នត្រង់សំណួរដែលត្រង់ចំណុចដែលមន្ត្រីអង្គការសុខភាពពិភពលោកបានលើកឡើងតើប្រព័ន្ធសុខាភិបាលនៅក្នុងប្រទេសកម្ពុជានិងចំណុចទី2គឺ ill treatment ការព្យាបាលដោយមិនយកចិត្តទុកដាក់ក្នុងរបបកម្ពុជាកុំនិយាយដល់មីរូបវ័យប្រហាសាហាវផ្លូវដង្ហើមនេះសូមបីតែឆ្លងតលីក៏មើលមិនទាន់ផងងើបជាប្រចាំហើយសូមបីតែជំងឺគ្រុនឈាមក៏មិនមានលទ្ធភាពព្យាបាលទាន់ពេលបានរួចផងដូច្នេះតើជំងឺវ៉ៃរុសដែលធំវាយប្រហារយ៉ាងសាហាវដូច្នេះប្រព័ន្ធសុខាភិបាលប្រព័ន្ធសុខុមាលភាពសង្គមកម្ពុជាអាចជួយទប់ស្កាត់បានទេហើយតើការលើកឡើងរបស់មន្ត្រីអង្គការសុខភាពពិភពលោកនេះអាចចំទៅនឹងចំណុចដែលជាទិដ្ឋភាពពិតនៅក្នុងសង្គមកម្ពុជាទេសូមជឿកណ្ដាលគុណបើយើងមើលអំពីទិដ្ឋភាពការឆន្ទៈរបស់រដ្ឋាភិបាលយើងមើលទៅរដ្ឋាភិបាលមិនមែនត្រឹមតែខ្វះសមត្ថភាពឬក៏មើលមិនឃើញអំពីហានិភ័យរបស់មនុស្សជាតិហ្នឹងទេបើមិនជាយើងមើលអំពីសមត្ថភាពរបស់ប្រព័ន្ធសុខាភិបាលរបស់កម្ពុជាយើងមិនមែនទៅបង្អាក់ទេក៏ប៉ុន្តែយើងនៅទន់ខ្សោយណាស់បើប្រៀបធៀបជាមួយសម្បីតែប្រទេសនៅក្នុងតំបន់អាស៊ីដូចគ្នាហ្នឹងណាក៏ប្រទេសយើងនឹងវានៅទន់ខ្សោយជាងគេខ្លាំងណាស់សមត្ថភាពក្នុងការពង្រឹងហើយនឹងការពារមហន្តរាយដែលវាកើតឡើងទ្រង់ទ្រាយធំនេះហើយការដែលយើងថាទ្រង់ទ្រាយធំនេះពីព្រោះជំងឺមួយនេះវាអាចតាមតាមអ្វីដែលអង្គការសុខភាពពិភពលោកបានប្រកាសវាអាចនឹងធ្វើឲ្យប៉ះពាល់ដល់គេហៅ global global នឹងគឺជាសកលអញ្ចឹងមិនមែនជារឿងអាយុជីវិតរបស់ប្រជាខ្មែរណាម្នាក់ដែលប្រឈមម្នាក់ឯងហើយស្លាប់ទៅចប់ទៅនឹងទេគឺវានឹងរីករាលដាលជាសកលវាទៅទាំងមនុស្សជាតិទាំងអស់នៅលើពិភពលោកនេះអញ្ចឹងប្រសិនបើយើងមើលអំពីប្រព័ន្ធការពារសូម្បីតែភាសាគ្រាន់តែរំលឹកឬក៏ដាស់តឿនឲ្យពលរដ្ឋការពារខ្លួនឲ្យជៀសផុតអំពីវិបត្តិដែលជំងឺនេះលោកហ៊ុនសែនឬក៏រដ្ឋាភិបាលនឹងមិនទាំងមានសមត្ថភាពក្នុងការបញ្យល់ឧទាហរណ៍ជាក់ស្ដែងថាតាមអន្តរកម្មហើយនឹងវិធានការជាក់ស្ដែងយ៉ាងណាខ្លះដែលរបបរដ្ឋាភិបាលហ៊ុនសែននេះបានចាត់វិធានការនៅក្នុងប្រមាណថ្ងៃដែលអន្តរជាតិគេកំពុងតែខ្វាយខ្វល់អំពីបញ្ហានេះដែលផ្ទុយជាមួយនឹងប្រទេសដទៃទៀតសូម្បីតែនាយករដ្ឋមន្ត្រីរបស់ប្រទេសថៃរបស់សាម៉ាឡេរបស់អីហ្នឹងគេបានចេញសារទឿនម្ដងហើយម្ដងទៀតរំលឹកដល់ពលរដ្ឋគេអំពីវិធានការហើយនឹងរំលឹកពីការឃ្លាំមើលអ្នកណាដែលមានរោគសញ្ញាយ៉ាងណាអ្នកណាត្រូវអន្តរាគមន៍របៀបណាហើយពេលគេនៅគ្រប់កន្លែងនៅគ្រប់ខេត្តនៅគ្រប់ក្រុងទាំងអស់គឺគេត្រៀមលក្ខណៈចាំទទួលនឹងដោះស្រាយបញ្ហាក៏ប៉ុន្តែស្មារតីយើងសូម្បីតែអ្នកដែលមកពីវូហានហើយនៅយុវជនយើងដែលជានិស្សិតមកដល់ហើយគ្រាន់តែពិនិត្យឈាមរបស់គាត់ពីរនាក់ហ្នឹងมันអាចធ្វើបានផងរញគ្នាទៅមកអញ្ចឹងប្រសិនបើបងទាំងពីរនាក់ហ្នឹងឧទាហរណ៍ថាបងឆ្លងមេរោគមកមិនធ្វើថ្នាក់តែជីវិតអូនពីអ្នកនោះទេគឺសង្គមខ្មែរទាំងមូលដែលបានរស់នៅជាមួយអូននៅសាលារៀនឬក៏មណ្ឌលឬក៏ទីសាធារណៈនៅបងប្អូនដែលឆ្លងកាត់នឹងវាអាចនឹងជះឥទ្ធិពលឬក៏ឆ្លងចម្លងគ្នាបានគ្រប់ពេលវេលាក៏ប៉ុន្តែរដ្ឋាភិបាលយើងគឺអានេះគេហៅថាធ្វេសប្រហែសយើងហៅថា neglect គឺធ្វេសប្រហែសមែនទេដែលមិនអាចយកជាការថាលោកហ៊ុនសែននឹងយករឿងបញ្ហាដែលដល់ធំនេះយើងមកដោះស្រាយជូនសង្គមខ្មែរយើងបានទេអញ្ចឹងក្នុងចំណុចនេះយើងតែជឿថាប្រព័ន្ធគ្រប់គ្រងទាំង
សុខាភិបាលហើយនិងប្រព័ន្ធគ្រប់គ្រងរដ្ឋបាលតទៅនឹងការធ្វើអន្តរកម្មការពារអ្វីដែលវាអាចនឹងកើតឡើងនេះយើងមើលទៅគ្មានសង្ឃឹមទេអានេះយើងគ្រាន់តែបួងសួងថាសូមឲ្យជំងឺហ្នឹងកុំឲ្យកើតឡើងមកលើកម្ពុជាឲ្យសោះប៉ុន្តែបើសិនជាវាកើតឡើងពីយើងគ្មានវិធីបាយណាសម្រាប់ទប់ទេពីព្រោះយើងគ្មានឲ្យសោះនៅទីនោះកណានេះគាត់អរគុណលោកមួយសារ៉ាត់ចម្រើនពោញាតញោមព្រីមិតទូទនិកជននេះគឺជាចំណុចប្រឈមកម្ពុជានឹងត្រូវប្រឈមចំណុចពីរធំប្រឈមទី1បើសិនជាជ្រើសនៅបន្តបើកទ្វារចំហជាមួយនឹងចិនជំងឺឆ្លងកាន់តែច្រើនពឹងជំនួយរបស់ចិនមកព្យាបាលជំងឺបាត់សេដ្ឋកិច្ចជាតិរឿងនេះវាសកម្មភាពទ្វេគ្រោះញាតញោមជនរួមជាតិបើសិនជានៅបន្តបើកទ្វារចំហឲ្យចិនហោះចំណោះចូលជំងឺឆ្លងកាន់តែច្រើនទេសចររបស់សហគមន៍អឺរ៉ុបនិងប្រទេសដទៃទៀតដែលគេធ្លាក់ចុះស្រាប់ហើយនឹងបន្តធ្លាក់ចុះថែមទៀតគេអត់មកងឿបនៅលើទឹកដីកម្ពុជាទេពពន់សុខាភិបាលប៉ុណ្ណឹងកុំថាលើមានអង្គវត្ត1មានអង្គវត្តច្រើនគ្រប់កលែងទៀតក៏គេអត់មកដែរពីព្រោះជីវិតគេសំខាន់រឿងទី1នេះជាបញ្ហាប្រឈមនៅចំពោះមុខទី1បញ្ហាប្រឈមនៅចំពោះមុខទី2ថ្ងៃ12ខែកុម្ភៈនេះគឺ EBA កាត់ពេញទំហឹងគឺអត់ឃើញមានសញ្ញាណាមួយដែល EBA គេថយក្រោយទេគឺគេទៅមុខហើយដូច្នេះជាការសម្រេចចិត្តមួយដែលរបបក្រុងភ្នំពេញធ្វើខទី1បិទច្រកសេដ្ឋកិច្ចពីសហគមន៍អឺរ៉ុបធ្វើជាសត្រូវការទូតជាមួយនឹងប្រទេស36រឿងករណីលោកកឹមសុខាចោតគេថាខុបខិតក្បត់ជាតិរំផ្សំនឹងអាបញ្ហាបើវ៉ៃរើសនេះចូលមកដល់ស្រុកខ្មែរចិនកំពុងដោះស្រាយបញ្ហាខ្លួនឯងតាមការព្យាកររបស់លោកអាលេកជូនអ្នកវិភាគអភិរិយនិយមរបស់សហរដ្ឋអាមេរិកថាចិនជួបហានិភ័យនេះមិនដែលធ្លាប់មានក្នុងប្រវត្តិសាស្ត្រដែលហាង Starbucks ដល់ល្បីបិទ200ហាងហើយជើងយន្តហោះត្រូវបានផ្អាកពីប្រទេសធំៗមួយចំនួនប្រព័ន្ធនៃការដឹកអញ្ជូននៅក្នុងប្រទេសយើងឃើញហើយគឺផ្លូវនៅស្រុកចិនដែលរងងាកខ្លួនមិនរួចឥឡូវឆ្លាស់ទីហើយគេព្យាករថានៅពេលថ្ងៃមួយដែលប្រជាពលរដ្ឋចិនអស់ស្បៀងដែលសំទុកនៅក្នុងផ្ទះចេញមករោបាយហូបនៅក្រៅផ្ទះជំងឺនិងយាយីកាន់តែខ្លាំងទី1គេអត់អាហារប្រមាណថ្ងៃទៅហើយហើយទី2គេរស់នៅក្នុងបរិយាកាសក្នុងបន្ទប់មួយដែលអត់សើមចេញក្រៅជំងឺវៃលុកយោហើយតើចិននឹងមានសេដ្ឋកិច្ចទៅទម្លាក់ឲ្យហ៊ុនសែនជាបាលប្រជាពលរដ្ឋខ្មែរទេអត់ទេហើយទន្ទឹមនឹងសេដ្ឋកិច្ចរបស់ខ្មែរដល់ក្បាលចុះរូបមួយរាល់ធិរូបមកដល់ទៀតគេហៅថាខ្លួនក្រហើយធ្លាក់ខ្លួនឈឺទៀតណាក្រហើយទៅដល់ឈឺទៀតណាដូច្នេះធ្ងន់ណាស់ញាតិញោមហានិភ័យមួយនេះលោកមកច្រាត់យើងមានក្តីព្រួយបារម្ភមួយទៀតអង្គការសុខភាពពិភពលោកគេចាត់ទុកជីវិតមនុស្សសំខាន់មូលហេតុអ្វីក៏ហ៊ុនសែនចាត់ទុកការទូតជាមួយចិនសំខាន់ត្រង់ចំណុចនេះលោកមកច្រាត់នឹងឆ្លើយប្រតិមប៉ុនស្មាទាញចំណាប់អារម្មណ៍បន្តិចថាក្នុងសម័យដែលយើងសួររកអង្គការជានោណាក្នុងសម័យដែលយើងសួររកអង្ការជាណានាគេអត់ខ្វល់ថាប្រជាពលរដ្ឋខ្មែរហូបបបរទេគេអត់ខ្វល់ថាប្រជាពលរដ្ឋខ្មែរដេកហាលភ្លៀងហាលផ្គរគ្រាន់តែបាំងរូងដេកកាត់វាលស្រែទេសំខាន់ធ្វើស្រែចិញ្ចឹមបានអត់ឥឡូវគេអត់ខ្វល់ថាជំងឺនោះឆ្លងស្រាប់ស្លាប់ខ្មែរកម្រិតណាទេសំខាន់គឺបានជួយចិនពិភពលោកទាំងមូលគេចាប់ផ្ដើមមើលថាលែងមានសារៈសំខាន់ជាមួយចិនព្រោះគេខ្លាចប៉ះពាល់ដល់សុខភាពផងសេដ្ឋកិច្ចផងចំណុចនេះធ្ងន់មែនទែនលោកមនសរ័តយើងមើលឃើញថាក្នុងការស៊ូរោអង្គការស្លាប់ខ្មែរយ៉ាងច្រើនរួមឃើញអង្គការជាណាឥឡូវក្រុមសខេងដែលថាគេបំផ្លាញសេដ្ឋកិច្ចគេណាឥឡូវនេះសម័យគេនិងសម័យអង្គការអញ្ចឹងសម័យ75ដល់79សម័យអង្គការ
សម័យក្រោយឆ្នាំ2017ថ្ងៃទី16វិច្ឆិកា2017ដល់2020នេះសម័យគេជានរណាគេគឺក្រុមហ៊ុនសែនដែលខំប្រឹងដូច្នេះបើហ៊ុនសែនព្យាយាមបើកទ្វារចំហឲ្យមានរូបនឹងចូលមកស្រុកខ្មែរខ្មែរបាត់សេដ្ឋកិច្ចព្រៀបបានដោយហូបបបជានឹងនោះហូបបបបង្អត់អាហារងើបដូចគ្នាឥឡូវបិទច្រកសេដ្ឋកិច្ចជាមួយ EU និង US បង្ហូរមានរូបចូលខ្មែរងើបដូចគ្នាសេដ្ឋកិច្ចក៏អស់ដូចគ្នាអង្គការនឹងគេជានរណាហ្នឹងតើលោកមួយសារ៉ាត់មានអីបន្ថែមទៅលើចំណុចនេះសូមអញ្ជើញត្រង់ចំណុចនេះបើសិនជាលោកហ៊ុនសែននិយាយថាការបាត់ជើងយន្តហោះក្នុងប្រព័ន្ធតកាលបណ្ដោះអាសន្ននេះវាប៉ះពាល់ដល់សេដ្ឋកិច្ចជាតិវាអត់មានន័យគ្រប់គ្រាន់ណាបងវាអត់មានអ្វីដែលយើងអាចយកមកធ្វើជាខសំអាងថាយើងគ្រាន់តែបាត់យន្តហោះជើងហោះហើរត្រង់ពីហូវាហូហានមកដល់ប្រទេសកម្ពុជាហ្នឹងវាជាការបាត់បណ្ដោះអាសន្នហើយវាមិនមែនតែដល់តាក់តងតែដល់ខូចទំនាក់ទំនងការទូតទេបើលោកកន្សាននិយាយភាសាហ្នឹងហាក់ដូចជាចាត់ទុកថាពលរដ្ឋខ្មែរហ្នឹងមិនបានយល់ឬក៏ល្ងងល្ងីល្ងើពេកហើយលោកកន្សានពីព្រោះពិភពលោកនេះគេដឹងថាមិនមែនតែទំនាក់ទំនងការទូតមិនមែនតែទំនាក់ទំនងសេដ្ឋកិច្ចទេពិភពលោកនេះគេបារម្ភអំពីការរីករាលដាលរីករាលដាលនៃមេរោគដល់គ្រោះថ្នាក់នេះដូច្នេះការចាត់វិធានការណាក៏ដោយតែសំស្របដើម្បីការពារនឹងមិនមែនជាការបំផ្លាញទំនាក់ទំនងការទូតទេហើយនៅក្នុងស្ថានភាពដ៏តឹងរ៉ឹងនេះយើងមិនអាចទៅធ្វើអីពីពាណិជ្ជកម្មណាធំធេងរហូតដល់បាត់បង់កំណើនសេដ្ឋកិច្ចជាតិអីអាណាដែលលោកហ៊ុនសែននិយាយទេពីព្រោះនៅថ្ងៃនេះយើងបានយើងលើហើយនៅសហគមន៍អឺរ៉ុបមានប្រទេសមួយចំនួនជាពិសេសគឺប្រទេសបារាំងថ្ងៃនេះគេបានប្រកាសជាសាធារណៈហើយគឺគេមិនអនុញ្ញាតគឺគេផ្អាកជើងហោះហើរ direct ពីប្រទេសចិនមកដូច្នេះរឿងជើងហោះហើរមិនមែនតែប្រទេសនៅក្នុងតំបន់អឺរ៉ុបមិនមែនតែនៅសហរដ្ឋអាមេរិកនិងនៅប្រទេសធំធំនៅជុំវិញពិភពលោកនោះទេដែលគេបានផ្អាកជើងហោះហើរដើម្បីការពាររឿងរីករាលដាលនៃជំងឺហ្នឹងនៃមេរោគហ្នឹងប៉ុន្តែបើលោកហ៊ុនសែនយកករណីនឹងមកនិយាយដោយបំភន់មតិមហាជនឲ្យយើងបំភ្លេចអំពីបញ្ហា EU បញ្ហា GSP ឯទីដើមហ្នឹងអានឹងទៅត្រូវពីព្រោះបញ្ហាដ៏ធំសេដ្ឋកិច្ចដែលមួមដែលអាចរស់បានដែលយើងមានចំនួនរាប់ពាន់លានដុល្លារនៅក្នុងមួយឆ្នាំហ្នឹងថា700លានដុល្លារជាងហ្នឹងក្នុងមួយឆ្នាំហ្នឹងចំនួនហ្នឹងវាធំធេងណាស់បើសិនជាយើងប្រៀបធៀបទៅចុះហេតុអីបានជាយើងមិនព្រួយបារម្ភមិនយកចិត្តទុកដាក់អំពីបញ្ហាហ្នឹងហើយហេតុអីបានជានៅតែបន្តបង្កធ្វើឲ្យអតីតគំនាបសេដ្ឋកិច្ចឬក៏សម្ពាធសេដ្ឋកិច្ចរបស់ EU របស់សហរដ្ឋអាមេរិកហ្នឹងនៅតែប្រឈមមុខហេតុអីបានយើងមិនដោះស្រាយបើសិនជាយើងខ្វាយខ្វល់អំពីបញ្ហាសេដ្ឋកិច្ចបន្តិចបន្តួចដែលយើងបានពីចិនឬក៏ស្រួលមិនស្រួលមិនបានក៏មានតែចិនទេដែលយកផលចំណេញពីយើងដូច្នេះលោកហ៊ុនសែនកំពុងតែបោកកុហកប្រជាពលរដ្ឋខ្លួនឯងថារឿងទាំងអស់នេះមិនមែនទេគឺធ្វើដើម្បីគប់ចិត្តចិនពីប្រុសចិនគឺជាមនុស្សម្នាក់ឬក៏ជាតួអង្គដែលកំពុងតែជួយការពារអំណាចរបស់លោកហ៊ុនសែនបច្ចុប្បន្នទៅលោកមន្ត្រីចិនចំណុចនេះមិនមែនមាននីបំណងធំការទូតនិងសេដ្ឋកិច្ចទេគឺជារឿងគប់ចិត្តធំជាងមិនចឹងលោកកណារីកូនកណារីអូខេលោកមន្ត្រីចំណុចមួយទៀតតើលោកអាចធ្វើការប្រៀបធៀបបានទេថាសម័យអង្ការរូបភាពនៃការធ្វើស្រែយោស្រូវចិនចិនគេអត់ខ្វល់រឿងហូបបបគេអត់ខ្វល់រឿងឈឺចាប់ប៉ុណ្ណាទេប្រពន្ធសុខាភិបាលគេនៅពីនោះធំបំផុតទឹកដងនឹងអាចមិនសាយចង់អ្នកឯងឈឺកម្រិតណាក៏ដោយព្យាបាលគ្រូពេទ្យធំបំផុតគឺអាចមិនសាយទឹកដងហើយរុញខ្មែរប្រើទំពឹតខ្សែតៃវៃពីក្រោយខ្នងដើម្បីស្ទុំត្រូវចិនចិន
ឥឡូវវាគ្រាន់តែអស់ថ្នាំអញសាយដោយសារអញសាយវាអស់ការព្រួយអស់វាអត់មានអញសាយឥឡូវនេះវាខ្វះអញសាយហើយដងតាទិញពីចិនមកឬដងដងតាទិញពីយួនមកបានដងផឹកបានសនំហើយខំប្រឹងណាស់បង្ហូរដងចេញពីចិនស្រុកថៃអត់លឺដំកើងខ្លួនឯងទេដូច្នេះគ្រាន់តែយើងមើលទៅឃើញមានមន្ទីរពេទ្យវាអត់មានអញសាយទេដោយសារអនសាយគ្រាន់តែវាមើលទៅឃើញថ្នាំលឺពីទឹកដងបន្តិចក៏ប៉ុន្តែនិយាយពីប្រព័ន្ធសុខាភិបាលនៅតាទួនសុយរ៉ដែលហើយទម្រង់ទ្រង់ទ្រាយនៃការសម្លាប់ខ្មែរនេះលោកអាចធ្វើការបែងចែកនិងប្រៀបធៀបមានទម្រង់ទ្រង់ទ្រាយយ៉ាងណាដែលលោកអាចធ្វើការបែងចែកបាននឹងសម័យមួយដែលលោកបានឃើញនឹងឆ្លងកាត់នៅពីនោះសូមជឿកណាស់នៅតែមើលឃើញថាវាជាល្បិចកលរបស់ជនទី3បើសិនតែយើងនិយាយអំពីហ៊ុនសែនហើយទៅចិនហ្នឹងណាតែកណាស់នៅតែមើលឃើញល្បិចរបស់បាតដៃទី3ឬក៏ជនទី3ដែលកំពុងតែកេងចំណេញគ្រប់យ៉ាងឬក៏តែងតែប្រើជាយើងហៅថាជាឆាកមួយដែលពួកគេហ្នឹងនៅពីខាងក្រៅឆាកនៅពីខាងក្រៅយ៉ាងណោនៅក្នុងសម័យ3ឆ្នាំ8ខែហ្នឹងកាលហ្នឹងយើងឃើញរូបភាពថាកុម្មុយនីសចិនគឺជាអ្នកបាសាប្រុសអតិពលកុម្មុយនីសមកលើកម្ពុជាហើយកុម្មុយនីសចិនកាលនោះគេបានដាក់កំណត់ឬក៏គៀបកំណត់តម្រឹមកំណត់សេដ្ឋកិច្ចក្នុងការធ្វើកិច្ចសន្យាអាវុធនៅក្នុងពេលដែលគេជួយឲ្យខ្មែរក្រហមរំដោះកម្ពុជាបានពីឆ្នាំ1975ក៏ប៉ុន្តែអ្នកដែលនៅពីក្រោយខ្នងក្នុងវិនិច្ឆ័យកម្មសម្រាប់នឹងគឺជាយុទ្ធសាស្ត្រនយោបាយយុទ្ធសាស្ត្រនយោបាយរបស់យួនតែពីនៅពីក្រោយខ្នងអញ្ចឹងចិនជាអ្នកដើរតួក៏ប៉ុន្តែយួនជាអ្នកឲ្យល្បិចឬក៏ឲ្យមធ្យោបាយក្នុងការសម្លាប់ដោយបាត់មុខគឺគេអ្នកសម្លាប់ពីក្រោយខ្នងតែរឿងទាំងនោះហើយដែលយើងទាំងអស់គ្នាពិបាកមើលឃើញថាតើមួយណាដែលជាឃាតករពិតហើយម្នាក់នៅតែចាំអូគុំលោកមួយសារ៉ាត្រង់ចំណុចឥឡូវនេះស្ដៀងគ្នាដែរជាអ្នកដើរទូហ៊ុនសែនអ្នកសម្លាប់ហើយយួនអ្នកយោដីគណៈឥឡូវនេះយើងកំពុងតែមើលឃើញរូបមន្តហ្នឹងគឺយួនកំពុងតែដើរទូធ្វើជាអ្នកផ្ដាល់យោបល់និងផ្ដាល់គំនិតសម្រាប់ឲ្យហ៊ុនសែនអនុវត្តរឿងថាផលប្រយោជន៍យកពីចិនបានឬមិនបានមិនមែនជារឿងសំខាន់ប្រសិនបើឧទាហរណ៍ការហេតុការណ៍វាកើតឡើងការស្លាប់រង្គាលនៅក្នុងកម្ពុជាដោយ virus corona នឹងមែនណាអានឹងមិនមែនជាកំហុសរបស់យួនទៀតវាជាកំហុសរបស់ហ៊ុនសែនជាមួយនឹងចិនក៏ប៉ុន្តែចេតនាឬក៏បំណងពិតប្រាកដរបស់យួនគឺធ្វើយ៉ាងណាឲ្យស្មែងងក់កាន់តែលឿនកាន់តែឡដូច្នេះហើយរឿងទាំងអស់ហ្នឹងគឺវាអត់ខុសគ្នាកាលពីសម័យ3ឆ្នាំទេយួនគេអ្នកប្រាយុទ្ធសាស្ត្រក្នុងការសម្លាប់ខ្មែរក៏ប៉ុន្តែរូបភាពជួយអង្គរឬក៏យកអង្គរទៅចិនវាជារឿងរបស់ប៉ុលពតជាមួយនឹងចិនដូច្នេះរឿងកម្ពុជាបច្ចុប្បន្ននេះអ្វីដែលលោកហ៊ុនសែនកំពុងតែសម្រេចចិត្តនៅពេលនេះគឺជាសេចក្តីសម្រេចចិត្តនិងជាផែនការរបស់យួនទាំងស្រុងមិនមែនជាផែនការរបស់លោកមុនសរ៉ាត់ថ្មចាប់តាកតងចាប់អារម្មណ៍នឹងចំណុចនេះខ្លាំងមែនទែនយើងមើលឃើញថាសម័យនោះចិនប្រើល្បិចជាមួយនឹងប៉ុលពតយួនចិនប្រើគោលនយោបាយយួនប្រើល្បិចឲ្យប៉ុលពតសម្លាប់ខ្មែរឥឡូវហ៊ុនសែនងាកទៅចិនដើម្បីសម្រេចគោលបំណងដែលហ៊ុនសែនចង់ប៉ុន្តែយួនបង្កចំនួនឲ្យខ្មែរឆ្លោះទីក្នុងខ្លួនឯងសេរីក្រុមមកក្រុមឲ្យឆ្លោះគ្នាផ្ដាច់សេដ្ឋកិច្ចយួនរត់ទៅចុះហត្ថលេខាអញ្ចឹងវិធីតែមួយលោកមច្ចរាញាតញោមព្រីមិតទូទនជនទម្រង់នៃការធ្វើទរណកម្មលើពូជសាសន៍ខ្មែរធំមែនទែនក៏ប៉ុន្តែរឿងនៅតែមួយទេដែលបងប្អូនខ្មែរមកដល់ពីនេះមើលមិនទាន់ឃើញថាគេរៀបទម្រង់តែមួយគ្រាន់តែដូរឈ្មោះក្នុងពេលមុនយូនគេពាកអោតិហានធ្វើតិហាននៅលើទឹកដីខ្មែរដើម្បីសម្លាប់ខ្មែរបំផ្លាញទុនទានឥឡូវគេដូរអោយ៉ាងណាមិញរបបមុនគេប្រើរបបអង្គការឥឡូវគេប្រើរបបរដ្ឋាភិបាលគេដូរស្រោម
ឥឡូវរបបអង្ការគីដូមកពាកស្រោមប្រជាធិបតេយ្យយើងវិញគ្រប់គ្នាយើងភ្លេចស្មានតែប្រទេសយើងនឹងប្រជាធិបតេយ្យហើយអីហើយធៀបពិតគេគោរពនឹងដើរតាមលំអានគីតែមួយប៉ុន្តែឥឡូវដោយសារពីលវេលាអាត្មាត្រូវចេញដំណើរថ្ងៃស្អែកផ្លូវឆ្ងាយផងលោកមកច្រាត់មានជំនួសមួយចុងក្រោយថាតើនៅពីលដែលប្រជាពលរដ្ឋខ្មែរមាននាយករដ្ឋមន្ត្រីដែលមិនស្រឡាញ់ពួកគាត់ឥឡូវយើងចាត់ទុកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាអ្នកបន្តផលប្រយោជន៍ឲ្យចិនសំបីតាមីរូកក៏ហ៊ុនសែនមិនខ្វល់ដែរនៅបន្តបើកជើងហោះហើរប្រទេសគេគេបាត់អស់ហើយហេតុអីក៏សល់តែហ៊ុនសែនមួយហេតុអីក៏សេដ្ឋកិច្ចដែលធំពី EBA និង GSP ហ៊ុនសែនអត់ខ្វល់អញ្ចឹងមិនមែនជាបំណងសេដ្ឋកិច្ចជាតិទេមិនមែនបំណងការទូតទេបើបំណងការទូតនោះទៅធ្វើជាមួយអាមេរិកធ្វើជាមួយអឺរ៉ុបដែលគេឲ្យលុយមកកកូកធំជាងចិនទៀតមិនធ្វើដូច្នេះសុំកុំច្រឡំថានេះការទូតនិងសេដ្ឋកិច្ចនេះគឺជាផែនការបន្តពីអង្គការជាអ្នកណាមកដល់គេជាអ្នកណាផែនការនេះគឺយូនគេក្រឡុកឲ្យខ្មែរយន្តលោះទីក្នុងគេរត់ទៅចុះហត្ថលេខាពាណិជ្ជកម្មសេរីដាក់ទ្រព្យសម្បត្តិមកកកូកនៅពេលដែលខ្មែរអស់លទ្ធភាពយកផលិតផលទៅប្រកួតប្រជែងនៅសហគមន៍អឺរ៉ុបយូននឹង 100%ឥឡូវគេនឹមបាន 50% ឬក៏ 60% សល់ខានប្រមាណខ្មែរដោយសារយើងមានផលិតផលដោយនឹមចូលទៅអត់អស់ពួនដូច្នេះគេរៀបផែនការនឹងច្បាស់ណាស់ក្នុងនេះដែលហ៊ុនសែនមិនបានគោរពនឹងផ្ដល់តម្លៃដល់ជាដល់ប្រជាពលរដ្ឋដែលជាម្ចាស់ប្រទេសតើប្រជាពលរដ្ឋម្ចាស់ប្រទេសនៅពីនេះនៅអល់អេដល់ណាត្រូវបន្តគាំទ្រលោកហ៊ុនសែនឬក៏ងើបឈរជាមួយអ្នកប្រជាធិបតេយ្យជាពិសេសការកាត់ក្តីរបស់លោកគឹមសុខាប្រចាំសប្តាហ៍ត្រូវបង្ហាញខ្លួនប៉ុណ្ណាត្រូវស្រឡាញ់វីរៈជននៅពេលដែលគេធ្វើសកម្មភាពកុំចាំដល់ថ្ងៃសាប់កុំចាំដល់ថ្ងៃស្លាប់ខ្មោចចូលក្នុងមឈូសបានយំកម្មធូកមកដើមផ្កាឈូកមកផ្កាតបួងសួងអត់មាននេះបើជួយវីរៈជនគេជួយអីលើបើជួយវីរៈជនចាំស្លាប់អត់មាននេះចន្ទនពុជើងលោកមួយស្រាប់សូមអញ្ជើញសំនួរចុងក្រោយមុនបញ្ចប់សូមអញ្ជើញកណាចាប់អារម្មណ៍ចំណុចតែនេះខ្លាំងមែនទែនក្រោយពីលោកហ៊ុនសែនប្រកាសចំហមិនសហការឬក៏ហាក់ដូចជាប្រងើកន្តើយអំពីបញ្ហាកូវីដ -19 ហ្នឹងដោយសារពិភពលោកគេយកចិត្តទុកដាក់អំពីបញ្ហានេះហើយគេប្រកាសជាសកលហើយក្នុងការធ្វើអន្តរាគមន៍និងចាត់វិធានការសមស្របនៅគ្រប់ប្រទេសដើម្បីទប់ទល់នឹងបញ្ហានេះពីព្រោះជំងឺមួយនេះវាជាជំងឺដែលកាចសាហាវណាស់កាចសាហាវណាស់បើសិនជាយើងមើលទៅតាមវិធីដែលវាចាប់ផ្ដើមចូលទៅក្នុងខ្លួនយើងហើយនឹងវាបង្កឲ្យមនុស្សស្លាប់ហ្នឹងគឺរយៈពេលខ្លីបំផុតហើយនឹងមិនអាចជាបាបាននៅក្នុងករណីដែលវាជាមេរោគបាទពិតប្រាកដរបស់វាគឺ coronavirus លើកលែងតែអ្នកជំងឺមួយចំនួនដែលគេសង្ស័យថាមិនមែនយើងថាជាការសង្ស័យក៏ប៉ុន្តែគឺសុំទាញចំណាប់អារម្មណ៍ទៅមុខវិញបន្តិចត្រង់ថាតើប្រជាពលរដ្ឋខ្មែរនៅរងចាំដល់ណាព្រោះលោកបានលើកឡើងពីខាងដើមហើយពីហានិភ័យរបស់ជំងឺនេះក៏ប៉ុន្តែចូលមកដល់ឥឡូវនេះជាចំណុចស្មារតីថាតើយើងត្រូវចូលក្នុងជំហរណាបើនាយករដ្ឋមន្ត្រីអត់ស្រឡាញ់យើងផងអត់ផ្ដល់តម្លៃឲ្យជីវិតយើងជាម្ចាស់ប្រទេសផងយើងឈរជាមួយនាយករដ្ឋមន្ត្រីហ៊ុនសែនឬក៏ឈរជាមួយនាយករដ្ឋមន្ត្រីឬក៏ឈរជាមួយអ្នកប្រជាធិបតេយ្យឈរជាមួយលោកកឹមសុខាដែលគេកំពុងកាត់ក្តីបើឈរជាមួយកឹមសុខាធ្វើដំណើរទៅរៀងរាល់ថ្ងៃពុតព្រោះសូមជួយខ្ញុំកណ្ដាលនៅតែលើកទឹកចិត្តនឹងដោយសារយើងធ្លាប់ដឹងហើយកាលពីសម័យដែលយើងតស៊ូបាតកម្មហ្នឹងកាលនោះយើងមានការប្រកាសចម្ពោះជារួមថានៅពេលដែលយើងមានវត្តមានរបស់លោកប្រធាននៅទីណាក៏ដោយនៅពេលដែលយើងនៅទីលានជាតិតៃគឺយើងទាំងអស់គ្នាស្រុកគ្នាណាស់ក៏ប៉ុន្តែបច្ចុប្បន្ននេះយើងនៅតែត្រូវការកម្លាំងក្រោកឈរយើងនៅតែត្រូវការកម្លាំងមហាជនក្នុងការបង្ហាញឲ្យអន្តរជាតិឃើញថាយើងទាំងអស់គ្នាដែលជាម្ចាស់ឆន្ទៈដែលត្រូវបានគេប្លន់ទៅហ្នឹងគួរតែងើបឈរឡើងហើយឱកាសនៃការងើបឈរនៅពេលនេះគឺសមស្របជាមួយនឹងបរិយាកាសហើយ
អញ្ចឹងប្រសិនបើយើងនៅតែទុកពេលវេលាឲ្យលោកហ៊ុនសែនអស់បន្លាយពេលវេលានឹងតទៅទៀតរឿង EBA ជិតមកដល់ហើយគឺថ្ងៃទី12ខែក្រោយនេះគេនឹងប្រកាសបិទប្រកាសហើយថាត្រូវកាត់របៀបណាត្រូវដករបៀបណាហើយសេដ្ឋកិច្ចរបស់យើងហើយនឹងក្រុមគ្រួសាររបស់យើងយើងនឹងជួបឧបសគ្គហើយនៅពេលនោះនៅក្រុមដែលបច្ចុប្បន្ននេះ EBA អត់ទាន់ដកផងហើយយើងម្នាក់ម្នាក់កំពុងតែជួបបញ្ហាហើយហើយការសម្លាប់ក្រៅពីកូវីដក្រៅពីអីនេះយួនគេកំពុងតែបន្តសម្រាប់យើងរាល់ថ្ងៃតាមដង្ហើមឬក៏តាមយុទ្ធសាស្ត្រឬក៏តាមគោលនយោបាយរបស់លោកហ៊ុនសែនដែលគេបញ្ចូលតាំងគីមីចំណីគីមីថ្នាំគីមីបន្លាយគីមីអ្វីគ្រប់យ៉ាងមកក្នុងកម្ពុជាហើយដូច្នេះបើសិនជាយើងចង់រើខ្លួនចង់រំដោះខ្លួនចេញពីការគ្រប់គ្រងរបស់លោកហ៊ុនសែនយើងនឹងមានយើងកំពុងតែមានឱកាសគឺយើងក្រោកឈរទាំងអស់គ្នាយើងចង់ឃើញកម្លាំងមហាជនទៅគាំទ្រឬក៏ទៅបង្ហាញខ្លួននៅមុខតុលាការឬក៏កន្លែងដែលពាក់ព័ន្ធនៅជុំវិញហ្នឹងដើម្បីបង្ហាញឲ្យលោកប្រធានក្រុមប្រឹក្សាបានដឹងថាក្នុងនាមលោកជាអ្នកការពារឆន្ទៈរបស់យើងក្នុងនាមលោកជាប្រធានគណៈបករបស់យើងដែលគណៈបករបស់យើងត្រូវបានគេកំចាត់ឬក៏ធ្វើទុកបុកម្នេញឥឡូវនេះយើងចង់ឃើញម្ចាស់ឆន្ទៈងើបឈរទាំងអស់គ្នាបង្ហាញវត្តមានទាំងអស់គ្នាដើម្បីជំរុញចលនាប្រជាធិបតេយ្យឡើងវិញថាកុំឲ្យលោកហ៊ុនសែនជិះសេះលេងដៃតទៅទៀតយើងចង់ឃើញកម្លាំងមហាជនក្រោកឈរម្ដងទៀតអញ្ចឹងខ្ញុំកណាឆ្លៀតឱកាសនេះចង់អញ្ជើញបងប្អូនប្រជាពលរដ្ឋពីព្រោះថ្ងៃនេះយើងគិតថាវារំលងហួសទៅហើយប៉ុន្តែអាទិត្យក្រោយនេះគឺជាពេលវេលាដែលសំរុំហើយយើងគួរតែរកពេលវេលាណាមួយសំស្របប្រមូលកម្លាំងគ្នាឲ្យបានច្រើនអ្នកទៅដើម្បីទៅបង្ហាញមហាជនបង្ហាញអន្តរជាតិឲ្យគេបានឃើញអំពីថាការចង់ឬក៏ការទៀមទារបស់យើងមិនត្រឹមតែផ្លេចទេការចង់ផ្លាស់ប្ដូរមេដឹកនាំរបៀបដោយលោកហ៊ុនសែននេះគឺយើងចាំបាច់ត្រូវតែបង្ហាញខ្លួននៅពេលនេះណាបងប្អូនអរគុណលោកមកសារ៉ាត់ត្រង់ចំណុចនេះញាតិញោមព្រីមីតទូទនិកជនសូមមេតាជ្រាបថាយើងប្រឈមមុខនឹងការស្លាប់ទី1ស្លាប់នឹងមីរូបដែលហ៊ុនសែនសហការបង្ហូយើងអាចហៅដោយត្រង់សូមកុំមន្ទិលសង្ស័យហ៊ុនសែនសហការបង្ហូមីរូបនេះមកព្រោះយើងដឹងថាមកតាមប្រជាជនជាតិដែលមកតាមអ្នកធ្វើដំណើរហើយប្រទេសគឺគេហ៊ានបាត់ហើយអង្គការសុខភាពពិភពលោកគេបង្ហាញកង្វល់ថាប្រទេសដែលមានប្រព័ន្ធសុខាភិបាលខ្សោយគឺរងគ្រោះធំជាងគេដែលត្រូវចូលរួមទប់ស្កាត់ឲ្យបានគេប្រកាសជាអូឡារឹកញាតញោមក្រៅពីស្លាប់នឹងរោគដែលហ៊ុនសែនបង្ហូស្លាប់នឹងការមិនអនុវត្តច្បាប់ត្រឹមត្រូវដូចជាធ្វើទរណកម្មស្លាប់នៅខេត្តបន្ទាយមានជ័យលើពីនោះទៅទៀតយើងនឹងស្លាប់ដោយសារបាត់បង់សេដ្ឋកិច្ចអញ្ចឹងដល់ពេលវេលាសំរុំហើយញាតញោមដោយថ្មបានលើកឡើងសុំកុំចាំអ្នកតស៊ូស្លាប់សពនៅក្នុងក្តារបិឈូសកាន់ធូបមកដើមផ្កាឈូកមកផ្កាទៅឈោដុតធូបសម្រក់ទឹកភ្នែកនៅមុខអត់មាននីដើម្បីដើរតាមអ្នកស្នេហាជាតិនិងវីរជនចូលរួមគាំទ្រអនុវត្តផែនការហើយនៅពេលដែលវីរជនណាម្នាក់បានបាត់បង់ជីវិតត្រូវបន្តពេលសកកម្មបន្តតែក្នុងពេលដែលគេនៅរស់ចូលរួមសកម្មភាពនិងអនុវត្តផែនការមានតែធ្វើនឹងទេទើបជាតិយើងរស់ឥឡូវកឹមសុខាជាគំរូជាវីរៈជនខ្មែរតស៊ូដើម្បីប្រជាធិបតេយ្យមួយអាចហៅគាត់បានគេធ្វើទរណកម្មគាត់ប៉ុណ្ណឹងគាត់មិនឆ្លើយតាមហ៊ុនសែនមួយម៉ាត់ផងចុះញាតិញោមដែលជាអ្នករងគ្រោះជាម្ចាស់ឆ្នោតមួយរូបដែរជាម្ចាស់គណៈបកមួយរូបដែរអ្នកបោះឆ្នោតដោយគណៈបកសង្គ្រោះជាតិដែរកឹមសុខាឡើងតឡាការតឯងអញ្ចឹងហ៎មិនមែនជាពេលវេលាមួយដែលអង្គុយមើលកម្មសខារងគ្រោះម្នាក់ឯងទេព្រោះនេះរងគ្រោះបងប្អូនគ្នាបើបណ្ដេតបណ្ដោយឲ្យរងគ្រោះមិនមែនត្រឹមកម្មសខាទេបន្តិចទៀតដល់អស់ទាំងអស់គ្នានឹងក្លាយជាជនរងគ្រោះឥឡូវយើងរងគ្រោះគ្រាន់តែពាក់ម៉ាស់ការពារសុខភាពយើងគឺធ្វើបានបងហ៊ុនសែនបណ្ដេញចេញពីបន្ទប់មកដោយពាក់ម៉ាស់គ្រាន់តែរឿងការពារជីវិតយើងផងចំណានពូ
ចឹងញាតិញោមព្រីមិត្តទូទរជនដោយសារពីវេលាអាត្មាវាអស់មិនអាចនៅបន្តជជែកបានអាត្រូវធ្វើដំណើរតាមផ្លូវ7 8ម៉ោងស្អែកទៀតយើងសូមបញ្ចប់ការផ្សាយប៉ុណ្ណេះសូមជូនពរលោកមួយសារ៉ាត់ចំពោះការផ្ដល់កិត្តិយសដល់វេទិកាទូរទស្សន៍ព្រះអាទិត្យនៅពេលនេះសម្រាប់ការផ្សាយរបស់យើងសូមបញ្ចប់ប៉ុណ្ណេះជូនពរលោកសុខភាពល្អនិងសំណាងល្អបាទសូមលាគាត់ញាតិញោមព្រីមិត្តទូទរជនក្នុងនិងក្រៅប្រទេសកម្មវិធីផ្សាយរបស់ទូទស្សន៍ព្រះអាទិត្យកម្ពុជាឈានមកដល់ពេលវេលាបញ្ចប់ទៅហើយមុននឹងបញ្ចប់សូមអំពាវនាវដល់ទូរទស្សន៍អ្នកជនបកណាប់គុណម្ចាស់គ្រប់គ្នាមេត្តាចូលរួមចែករំលែកเพจទូទស្សន៍ព្រះអាទិត្យកម្ពុជា www.facebook.com/cambodiasuntv លោកលោកស្រីកឹមត្រូលទូទស្សន៍ព្រះអាទិត្យកម្ពុជាដើម្បីទទួលបានព័ត៌មានពិតទាន់ហេតុការណ៍បណ្ដុះបញ្ញាការពារពលរដ្ឋភាពទឹកដីទូរទស្សន៍ព្រះអាទិត្យនៅជិតលោកអ្នកនិងសម្រាប់លោកអ្នកគ្រប់ពេលវេលាឆ្លៀតក្នុងឱកាសនេះដែលខ្ញុំគណៈអាត្មាភាពសូមជូនពរព្រះយមិត្តទូទនិកជនកណ្ណាគុណម្ចាស់ទាំងអស់សូមមេត្តាជួយប្រសពទៅនឹងសេចក្តីសុខចម្រើនគ្រប់ពេលវេលាសូមឲ្យញាតិញោមបានសុខភាពល្អសំណាងល្អបន្តការពារទឹកដីយើងបន្តទៅទៀតសម្រាប់ការផ្សាយនាពេលព្រឹកនេះខ្ញុំគណៈអាត្មាភាពសូមអនុញ្ញាតបិទបញ្ចប់សូមនមស្ការលានិងចម្រើនពរលាទិវាសួស្តី